ក្រោយខកស្នាយពីដងសេងសុខីមរកឃើញម្ចាស់ស្អំបេះដូងថ្មីហើយសង្ហាជាងនាយជើមទៀនដោយដែលពុកម៉ែបងប្អូនបានដឹងហើយថាអ្នកនាងសេងសុខីមបានចែកផ្លូវគ្នាដើររៀងខ្លួនជាមួយនឹងនាយជើមអស់រយៈពេលយូរណាស់មកហើយជាពិសេសថ្មីថ្មីនេះនាងក៏បានរកឃើញអ្នកស្អំបេះដូងថ្មីគឺបុរសសង្ហាមុខមានមុនស្នាយដែលជាបុរសសាមញ្ញនៅក្រៅវិថីសិល្បៈបើទោះបីជាពេលនេះសេងសុខីមរកបានស្នេហាថ្មីជាបុរសដែលសាមញ្ញកក់ក្ដៅពូកែយល់ចិត្តដើម្បីប៉ះពើស្នាមរបួសពីស្នេហាចាស់ក៏ពិតមែនប៉ុន្តែងាកទៅតារាចម្រៀងវ័យក្មេងនាយជើមវិញហាក់មិនទាន់បើកចំហពាក់ព័ន្ធនឹងម្ចាស់បេះដូងថ្មីនៅឡើយតែទោះជាយ៉ាងណាក្តីបន្ទាប់ពីអ្នកមេម៉ាយកូនមួយសេងសុខីមរកឃើញម្ចាស់បេះដូងថ្មីមកមើលថែចំនួនស្នាមរបួសដែលឈឺចាប់ពីស្នេហាចាស់ក្នុងនោះគេក៏ឃើញមានមហាជនអ្នកគាំទ្រនាងជាច្រើនបាននាំគ្នាចូលរួមអបអរសាទរដល់ស្នេហារបស់ពួកគេ